សួស្តីអ្នកគ្នាជួបមួយ admin ទៀតនៅ Autodoc Store ថ្ងៃហ្នឹង admin នឹងធ្វើការ review scan មួយ model ទៀតគឺប្រភេទ Auto Link 539គឺផលិតដោយក្រុមហ៊ុន Autel scan tool portable ងាយស្រួលប្រើនិងមានមុខងារច្រើនអ្នកទាំងនេះបានឃើញថាពួកយើងមានឧបករណ៍ច្រើនមែនទែនលក់នៅ Autodoc Store អញ្ចឹងយើងធ្វើ review ម្ដងមួយតម្រាំដល់ VIN AL 539វាចិត្តខោចស្តុកបាត់ទៅហើយអញ្ចឹងយើងលក់បានជាច្រើនបាត់ហើយយើងចិត្តអត់ស្តុកហើយឧបករណ៍នេះគឺជាឧបករណ៍ដែលជាប្រភេទ scan tool ទំនើបផលិតដោយក្រុមហ៊ុន Autel ហើយមុខងារមានសមត្ថភាពមធ្យមនិងមាន function ច្រើនសម្រាប់ធ្វើការងារscan រថយន្តធ្វើតេស្តឧបករណ៍អគ្គិសនីធ្វើតេស្ត starter and charging system ធ្វើតេស្ត dimmer ហើយនិងប្រព័ន្ធសារអាគុយហើយ admin បានប្រើប្រាស់មួយនិងមានបទពិសោធន៍ច្រើនក្នុងការណែនាំដល់អ្នកគ្នាអំពីឧបករណ៍មួយហ្នឹងសិស្សសម្រាប់អ្នក DIY ជួសជុលខ្លួនឯងសម្រាប់អ្នកធ្វើការងារនៅផ្ទះសម្រាប់គ្រូបរិញ្ញាបត្រសម្រាប់អ្នកធ្វើការខាងក្រៅជួសជុលតាមខាងក្រៅ AL 539គឺមែនតើសម្រាប់ពួកគាត់គឺដែលថាវាមានសមត្ថភាពមធ្យមទេសម្រាប់អាច scan បានអាចធ្វើតេស្តoxygen sensor អាចធ្វើតេស្តកាតាលីហើយវាមកជាមួយនឹងអ្នកនេះឃើញគឺ electrical test prop ជាមួយនឹងប្រាប់ធ្វើតេស្តភ្លើងដោយសារអ្នកទាំងនេះអាចប្រើប្រាស់វាសម្រាប់ scan tool ឬក៏ជា digital multimeter អ្នកនេះឃើញគឺដោយសារវាមាន test prop វាមកជាមួយនឹងប្រអប់មួយជាមួយនឹងសភៅ user manual ជាមួយនឹងដោយ OBD អ្នកទាំងនេះអាច connect វាជាមួយនឹង scan ហើយភ្ជាប់ទៅរថយន្តជាមួយនឹង HDMI wire អ្នកនេះឃើញគឺអ្នកនេះអាចភ្ជាប់វាអាចប្រើ wire ហ្នឹងសម្រាប់សាកថ្មដោយសារវាមកជាមួយនឹងថ្មនៅខាងក្នុងអាចប្រើខ្សែហ្នឹងសម្រាប់ update នេះ scan tool រថយន្តឧបករណ៍ scan មិនមែនចេញច្រើនម៉ាកច្រើន model លឿនតាមឆ្នាំតាមសេរីដូចរថយន្តទេពណ៌មួយនេះផលិតតាំងពីឆ្នាំ2017ប៉ុន្តែសំណួរសួរថាតើរហូតដល់ឆ្នាំ2019 2020តើនៅតែប្រើឧបករណ៍ហ្នឹងបានទៀតអត់គេមិនផលិតតាមឆ្នាំទេឧបករណ៍ scan មួយចំនួនផលិតតាំងពីឆ្នាំ2015 2016ប៉ុន្តែវានៅតែអាចប្រើការបានយ៉ាងងាយស្រួលមែនទែនសម្រាប់រថយន្តឆ្នាំ2018 2020ដោយសារឧបករណ៍ទាំងអស់តែងតែមកជាមួយនឹង software update អ្នកនរគ្នាឃើញហើយជាឧទាហរណ៍ជាក់ស្ដែងអ្នកនរគ្នាគ្រាន់តែចូលទៅលើឧបករណ៍ហ្នឹងចូលទៅ setting ខ្ញុំចូលទៅ setting ហើយខ្ញុំចូលទៅ tool information អូខេហើយអ្នកទាំងអស់គ្នានឹងឃើញ serial number របស់ tool burn date បានន័យថា software update គឺ full version គឺបានន័យថា software update គឺ on date បានន័យថាវាបាន update ឆ្នាំ2019ខែ6ថ្ងៃ26អញ្ចឹងជាមូលហេតុដែលឧបករណ៍ scan ហ្នឹងផលិតឆ្នាំ2017ក៏ដោយប៉ុន្តែសម្ពោះលេខកូដថ្មីហើយនឹង version របស់ ECU របស់រថយន្តថ្មីគឺវាមកជាមួយនឹងការ update តាំងពីឆ្នាំ2019ដែលអ្នកទាំងគ្នានៅតែអាចប្រើប្រាស់បានយ៉ាងងាយហើយចំពោះខែអនាគតឆ្នាំ2020 2021បើសិនជារោងចក្ររថយន្តមានការ update អ្វីបន្ថែមអ្នកទាំងនេះងាយស្រួលមែនតើអ្នកទាំងនេះគ្រាន់តែដោត HDMI នេះទៅក្នុង computer ហើយ admin នឹងណែនាំអ្នកទាំងគ្នានៅលើវីដេអូក្រោយទៅសម្រាប់ការ update គឺងាយស្រួលមែនតើអ្នកទាំងគ្នាអាច send serial number ទៅរោងចក្រហើយរោងចក្រផ្ដល់ username និង password នៅក្នុងនេះ update បានហើយ scan tool ទាំងអស់តែងតែមកជាមួយនឹង free update រយៈពេល1ឆ្នាំជាឧទាហរណ៍ឧបករណ៍នេះអ្នកឃើញគឺយើងបាន update បាត់ទៅហើយគឺឆ្នាំនៅខែ6ឆ្នាំ2019អញ្ចឹងបើរហូតដល់ចុងឆ្នាំបើសិនជាមាន software update អ្វីបន្ថែមដែល release ដែល public ដែលផ្សព្វផ្សាយដោយ Autel រោងចក្រផលិត scan tool អញ្ចឹងងាយស្រួលមែនតើអ្នកទាំងគាត់ដោតឧបករណ៍ហ្នឹងទៅក្នុង computer ទៅក្នុង laptop ហើយអ្នកទាំងអាច request យក username and password ពីរោងចក្រអ្នកទាំងអាច update បានយ៉ាងងាយអញ្ចឹងកុំបារម្ភថា scan ហ្នឹង model ចាស់ឬក៏ថ្មីអីសំខាន់អ្នកទាំងចូលដូចខ្ញុំហ្នឹងដូចចូលទៅ tool information អ្នកទាំងឃើញគឺ update តាំងពីខែ6ថ្ងៃ26ឆ្នាំ2019គឺវាថ្មីមែនតើអញ្ចឹងយើងនឹងធ្វើតេស្តសាកល្បង scan ទៅលើរថយន្ត Toyota Tacomaប្រើឧបករណ៍ AL539 ហ្នឹងទៅ scan ហើយនឹងធ្វើ test sensor មួយចំនួនបន្តមកទៀតយើងនឹងធ្វើ test digital multimeter ឆែកអាគុយឆែកប្រព័ន្ធឆាយឲ្យអ្នកនេះឃើញឧបករណ៍តែមួយអាចមានមុខងារច្រើនជាពិសេស scan tool ធ្វើ digital multimeter អាចវាស់ volt ohm អាចវាស់អាំងតង់សន្តិចរន្តរហូតដល់20 amp អាចប្រើវាបានជាមួយនឹង IM ជាមួយនឹង view data ជាមួយនឹងធ្វើ test
sensor ជាពិសេស oxygen sensor អូខេទៅមួយពូជយើងធ្វើដូចគ្នាគឺអ្នកនរគ្នាវាមកជាមួយនឹងដូច OBD II អញ្ចឹងអ្នកនរគ្នាគ្រាន់តែដោតឧបករណ៍ scan AA539 ហ្នឹងទៅក្នុងឆ្នុក OBD របស់រថយន្តដែលវាជាទីតើជាធម្មតាវានៅក្រោម dashboard អូខេយើងដោតចូលបើកម៉ាស៊ីនមិនច្បាច់បច្ឆេះក៏បានដែរដំបូងអញ្ចឹងអ្នកនរគ្នាឃើញនៅលើ LCD display អញ្ចឹងយើងចូលទៅOBD ចូល OBD អូខេអ្នកនរគ្នាវាមិននឹងឃើញបង្ហាញ interface មួយគេដាក់ communication waiting erase previous store data អញ្ចឹងនៅពេលដែលខ្ញុំ scan ហើយខ្ញុំអត់ទាន់ erase ទេខ្ញុំនិយាយពាក្យថា no yep ហើយអ្នកនរគ្នាឃើញវាមាន interface ដូចជា scan ជាច្រើនបានធ្វើហ្នឹងវាមាន read code erase code line data view free frame IM readiness order sensor text មានជាច្រើនអ្នកនរគ្នាឃើញខ្ញុំខ្ញុំចុចមកក្រោម yes មាន view info មាន model represent អញ្ចឹងខ្ញុំចូលទៅ read code លេខ code ដែលខ្ញុំបាន scan មិញសាររថយន្ត Toyota Tacoma ហ្នឹងវាមកជាមួយនឹង engine light check engine light អញ្ចឹងងាយស្រួលមែនតើដើម្បីយើងធ្វើតេស្តគឺវាមកជាមួយនឹងខ្ញុំ scan វាឲ្យលេខ code 5នៅនេះឃើញមានលេខ code P171 P100 P0120 P0171 oxygen sensor និង P0136 sensor circuit bank 1មានបញ្ហា P1130 កូដលេខកូដច្រើនមែនតើ Yep អូខេអ្នកនរគ្នាដូចដែលខ្ញុំនិយាយអញ្ចឹងវាអាច read code អាចលុប code នឹងចោលក៏បានអញ្ចឹងខ្ញុំនឹងធ្វើតេស្ត check sensor មួយចំនួនដែលឧបករណ៍នេះមកជាមួយនឹង feature ដែលអាចអ្នកនរគ្នាអាចធ្វើតេស្ត sensor បានអញ្ចឹងខ្ញុំត្រូវបញ្ឆេះម៉ាស៊ីនឡានអូខេឥឡូវម៉ាស៊ីនឡានយើងបញ្ឆេះហើយយើងមើលត្រួតពិនិត្យមើលនៅលើ scan មិញយើងយកពាក្យ read code យើងអាចលុប code បានដែរ erase code យើងអាចធ្វើការងារបានជាច្រើនអញ្ចឹងខ្ញុំចូលពាក្យ live data live data នេះបានន័យថាយើងទៅមើលទិន្នន័យ sensor ជាច្រើនដែលវាអាចដែលឧបករណ៍ scan អាចផ្ដល់ឲ្យអ្នកនរគ្នាបានក្នុងការធ្វើតេស្តប្រព័ន្ធប្រតិបត្តិការរបស់ម៉ាស៊ីនក្នុង live data អ្នកនរគ្នាអាចមើលឃើញមាន engine RPM មាន vehicle speed sensor មាន spark មាន mass airflow ខ្ញុំចូលទៅក្រោមមាន oxygen sensor មាន lambda sensor អញ្ចឹងអ្នកនរគ្នាអាចមើល fuel មាន engine load មាន short term and fuel long term fuel trim មានទិន្នន័យជាច្រើនដែលឧបករណ៍ scan អាចផ្ដល់ឲ្យអ្នកនរគ្នាបានមើលបានឧទាហរណ៍ engine RPM អញ្ចឹងអ្នកបច្ចេកទេសយើងជន់ gear អ្នកនរគ្នាឃើញវានឹងលើកឡើងទិន្នន័យ yes អញ្ចឹងនេះគឺជា feature ជាច្រើនដែលឧបករណ៍បានផ្ដល់ឲ្យ sensor ជាច្រើនជាពិសេស oxygen sensor ហើយអ្នកនរគ្នាអាចប្រើវាក្នុងការ check electrical test prop ជាមួយនឹងឧបករណ៍នេះខ្ញុំអញ្ចឹងខ្ញុំនឹងចេញទៅក្រៅរថយន្តធ្វើតេស្តអាគុយហើយនឹងប្រព័ន្ធ charging ឲ្យអ្នកនរគ្នាឃើញថាវាមកជាមួយនឹងfeature សំខាន់ជាច្រើនដែលយើង recommend ឲ្យអ្នកនរអាចមានវាមួយសម្រាប់ការធ្វើតេស្តជាច្រើននៅក្នុងប្រព័ន្ធ operation របស់ម៉ាស៊ីនដែលឧបករណ៍ AA539 អាចធ្វើបានអស្ចារ្យមែនទែនតោះអូខេអ្នកនរឃើញគឺយើងនឹងធ្វើតេស្តអាគុយគឺយើងនៅមើលនៅលើអេក្រង់គឺខ្ញុំចូលមក digital multimeter មិញខ្ញុំចូលយក OBD ដើម្បីធ្វើ scan អូខេចឹងអ្នកនរឃើញវាមាន feature អ្នកនរអាច automatic អ្នកនរអាចវាស់ alternate current direct current វាស់ capacitance វាស់ resistance ហើយនឹង amp អូខេអ្នកទាំងអស់គ្នាគឺឥឡូវយើងភ្ជាប់តេស្ត prop ហ្នឹងជាមួយនឹងអាគុយវាបង្ហាញថា 12.65V អញ្ចឹងអ្នកបច្ចេកទេសយើងបញ្ឆេះអញ្ចឹងវា voltage ហ្នឹងវានឹងឡើងអ្នកឃើញ yes វា drop and ហើយវាឡើង yes អ្នកឃើញគឺ voltage វានឹង charge ចឹងអ្នកគ្នាអាចប្រើឧបករណ៍ហ្នឹងដើម្បីធ្វើតេស្តម៉ាស៊ីនរថយន្តធ្វើ scale លុបលេខកូដធ្វើតេស្តប៉ុន sensor និងធ្វើតេស្តអាគុយដោយអ្នកគ្នាអាចប្រើប្រាស់វាជា digital multimeter អស្ចារ្យមែនទែនអ្នកគ្នាអាចប្រើប្រាស់វា AA539 ហ្នឹងទៅធ្វើ scan រថយន្តមើលទិន្នន័យធ្វើតេស្ត sensor ជាពិសេសអ្នកគ្នាអាចប្រើប្រាស់វាសម្រាប់digital multimeter អស្ចារ្យមែនតើហើយអ្នកនរគ្នាអាច scan វាអាចធ្វើតែ sensor អាចដោតវាចូលម៉ាស៊ីន print ដើម្បី print អាច update វាដោយប្រើ HDMI អ្នកគ្នាអាចដោតវាចូលទៅក្នុង computer ហើយនឹងអ្នកគ្នាអាចចូលទៅ DCC លេខកូដបញ្ហាដែលអ្នកគ្នាអាច scan ហ្នឹងអ្នកគ្នាអាចឧទាហរណ៍ admin ភាគច្រើន scan បានលេខកូដ P0301 ឧទាហរណ៍អញ្ចឹងខ្ញុំគ្រាន់ចុច DTC lock cap ហ្នឹងមកខ្ញុំចុច P0301 ខ្ញុំចុច enter ឧបករណ៍ scan នឹងបញ្យល់ខ្ញុំថា cylinder 1 misfire detect អញ្ចឹងAutel AA539 ជាឧបករណ៍ដែលមានមុខងារច្រើនមានសមត្ថភាពមធ្យមធ្វើតេស្តបាន sensor មួយចំនួននិងអាច scan បានអ្នកគ្នាអាចប្រើប្រាស់វានៅផ្ទះបានជាមួយនឹង electrical test prop ធ្វើតេស្តអាគុយធ្វើតេស្តcharging system ធ្វើតេស្ត dimmer starter ធ្វើតេស្តអគ្គិសនីធ្វើតេស្តខ្សែភ្លើងអ្នកគ្នាអាច scan លេខកូដបាននៅពេលអ្នកគ្នា load engine check ប្រើធ្វើតេស្តអីផ្សេងAutel AA539 ជាឧបករណ៍ដែលមានសមត្ថភាព
នឹងផ្ដល់ឲ្យអ្នកទាំងគ្នានៅមុខងារជាច្រើនសម្រាប់ការងារ DIY ការងារនៅផ្ទះការងារជួសជុលនៅខាងក្រៅសម្រាប់ការបរិញ្ញាបត្របច្ចេកទេសសម្រាប់សិស្សបច្ចេកទេសអញ្ចឹងអ្នកគ្នាអាចរកទិញបាន AA539 នៅ Autodoc Store ដែល stock ខោចមែនតើចិត្តអស់ហើយដោយសារយើងលក់បានច្រើនហើយទើបតែធ្វើវីដេអូអរគុណច្រើនសម្រាប់មើលវីដេអូមួយហ្នឹងបើចូលចិត្តវីដេអូមួយហ្នឹងកុំភ្លេច like share និង comment ហើយនឹងចូលទៅ YouTube channel របស់ Autodoc Store subscribe របស់ channel របស់ពួកយើងមានព័ត៌មានបន្ថែមអ្នកអាចទៅតាមមុនហ្នឹងឬក៏ channel យើងនៅលើ Facebook page ឬ Autel AA539 ហើយរកទិញបាននៅ Autodoc Store អរគុណច្រើន